នៅចុងឆ្នាំ2017និងដើមឆ្នាំ2018មានព័ត៌មានផ្លែផ្លែនិងរឿងក្តៅកគុកមួយចំនួនបានផ្ទុះឡើងបន្តបន្ទាប់បង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋទូទាំងប្រទេសកម្ពុជា1. ទោសប្រហារជីវិតមន់ជុល92ក្បាលលើកទី1នៅចុងឆ្នាំ2017សមត្ថកិច្ចបានប្រមូលមន់ជុលចំនួន92ក្បាលពីសង្វៀនជុលមន់ខេត្តដែលមានម្ចាស់ឈ្មោះថៃដានីហៅម៉ាប់នៅស្រុកលវីអែមឃុំអរិយខ្សាត់ខេត្តកណ្ដាលក្រោយមកករណីនេះបានក្លាយជារឿងដ៏រសើបបំផុតនិងផ្ទុះការរិះគន់ដ៏កក្រើកក្នុងប្រទេសកម្ពុជាបន្ទាប់ពីមន់ជុលទាំង92ក្បាលនេះត្រូវបានតុលាការបង្គាប់ឲ្យកំទេចចោលដោយកាត់ក្បាលទាំងរស់យកទៅស្រុះទឹកដៅបើតាមដីការសម្រេចរបស់តុលាការបញ្ជាក់ថាមូលហេតុដែលឈានដល់ការកំទេចមន់ជុល92ក្បាលនេះគឺមានការលំបាកនៅក្នុងការថែរក្សាចំណាយប្រាក់ច្រើនក្នុងការថែរក្សានិងដើម្បីបង្ការកុំឲ្យមានបទល្មើសកើតឡើងជាថ្មីម្យ៉ាងទៀតក៏ដើម្បីពន្លឿននីតិវិធីនៃការស៊ើបសួរឲ្យបានឆាប់រហ័ស2អំណោយក្តារមឈូសបានក្លាយទៅជារឿងវិញ្ញាចពេញបណ្ដាញសង្គម Facebook នៅដើមឆ្នាំ2018បន្ទាប់ពីរូបចែកចាយអំណោយក្តារមឈូសជូនប្រជាពលរដ្ឋចាស់ៗនៅស្រុកប្រាសាទបាលាំងខេត្តកំពង់ធំត្រូវបានបង្ហោះចែកចាយលើបណ្ដាញសង្គមធ្វើឲ្យផ្ទុះការរិះគន់និងវែកញែកពីមាត់មួយទៅមាត់មួយដល់កក្រាក់បំផុតមានមតិជាច្រើនយល់ថាការចែកអំណោយនេះប្រៀបដូចជាប្រមាថជីវិតជនចាស់ជរានិងមិនគួរណាចែកអំណោយក្តារមឈូសបែបនេះទេឆ្លើយតបទៅនឹងការរិះគន់នេះដែរក៏មានការបកស្រាយថាក្តារមឈូសទាំងអស់នេះគឺជាការស្នើសុំពីប្រជាពលរដ្ឋចាស់ចាស់នៅភូមិស្រុកខាងលើនេះតែម្ដងដូច្នេះទើបក្រុមការងារក្រុមហ៊ុនទឹកបរិសុទ្ធ Vital សម្រេចតាមបំណងដោយពុំមានចេតនាអាក្រក់ណាមួយទេ3សមត្ថកិច្ចរាប់ពាន់អ្នកចេញយុទ្ធនាការទ្រង់ទ្រាយធំចាប់អ្នកមិនគោរពច្បាប់ចរាចរណ៍នៅថ្ងៃទី5ខែមករាឆ្នាំ2018លោកនាយឧត្តមសេនីយ៍ជួនសវណ្ណអគ្គស្នងការរងនគរបាលជាតិបានដឹកនាំប្រតិបត្តិការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកទ្រង់ទ្រាយធំបំផុតនៅក្នុងរាជធានីភ្នំពេញដោយមានកងកម្លាំងអន្តរាគមន៍ពិសេសចូលរួមផងដែរយុទ្ធនាការដ៏កក្រើកនេះមានចំណុចកត់សម្គាល់4យ៉ាងសំខាន់សំខាន់ដូចខាងក្រោម1នៅតាមតំបន់នីមួយៗមានកងកម្លាំងពិសេសចាំស្ទាក់គ្រប់ច្រកល្ហកអ្នកបើកបរមិនគោរពច្បាប់គ្រប់រូបភាពមិនអាចបើករថគេចដោយករណីមុនៗទេកងកម្លាំងពិសេសមានម៉ូតូប្រដេញគ្រប់ទិសចាំស្ទាក់មិនអាចគេចរួចឡើយ2ម៉ូតូដែលចាប់បានត្រូវដាក់ទៅខណ្ឌភ្លាមៗមិនចាំបាច់ខលរកជំនួយមិនមានករណីផាកពិន័យនៅនឹងកន្លែងទេគ្រាន់តែបំពេញបែបបទមួយចំនួនអំពីអត្តសញ្ញាណរបស់អ្នកមិនគោរពច្បាប់សមត្ថកិច្ចនឹងលើកដាក់ឡានយកទៅរក្សាទុកនៅសាលាខណ្ឌនីមួយៗដូច្នេះអ្នកល្មើសច្បាប់ទាំងឡាយត្រូវទៅសាលាខណ្ឌដើម្បីដោះស្រាយក្នុងនោះរួមមានកិច្ចសន្យាឈប់ប្រព្រឹត្តខុសទទួលការអប់រំណែនាំនិងត្រូវមានមួកសុវត្ថិភាពកញ្ចក់ទើបអាចយកម៉ូតូទៅវិញបាន3ក្នុងខណ្ឌនីមួយៗមានម៉ូតូប្រដេញ28គ្រឿងរថយន្ត14គ្រឿងនិងម៉ូតូចរាចរ28គ្រឿង4គ្រប់ទាំង12ខណ្ឌសុទ្ធតែមានកងកម្លាំងពិសេសសហការយ៉ាងកក្កឹកក្រែងបំផុតនៅក្នុងយុទ្ធនាការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកទ្រង់ទ្រាយធំនេះសុទ្ធតែចូលរួមដោយថ្នាក់ដឹកនាំសំខាន់ៗជាក់ស្ដែងនាយឧត្តមសេនីយ៍ជួនសវណ្ណអគ្គស្នងការរងនគរបាលជាតិបានចេញបញ្ជាឲ្យកងកម្លាំងសមត្ថកិច្ចរាប់ពាន់នាក់ចូលរួមក្នុងយុទ្ធនាការដ៏ធំសម្បើមមួយនេះតាំងពីម៉ោង4ទៀបភ្លឺបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុចលុបប៊ូតុង See First ដើម្បីទទួលបានព័ត៌មានថ្មីៗ